បាន4 10នាទីខ្ញុំទុកឲ្យដល់20នាទីហ្មងទុកឲ្យដល់20នាទីហ្មងចាំមើលតើវាស្ងួតអត់ចាំមានស្ងួតផងឫសនៅទឹកទាំងអស់សាច់ខាងក្នុងវាដល់ខ្មៅឡើងបាន5 10 2ជាជាមួយឃើញដល់20នាទីកុំផ្ទះហ្នឹងខ្ញុំមាន2តែគាត់ថាយាយខ្ញុំគាត់ឲ្យតបងខ្ញុំមួយអត់មិនឲ្យខ្ញុំមួយពីអ្នកបងប្អូនខ្ញុំមានម្នាក់ប្រកបក្រុមម្នាក់យាយខ្ញុំគាត់ឲ្យយូរហើយបងខ្ញុំគាត់មានមួយខ្ញុំមានមួយដូចគ្នាសាមបានបែងតាទី
សើមតែមកខាងនេះតែម្លឹកតែ